អញនោះនៅសុកសុកស្រាប់តែបៃធ្លីដំណឹងកូនស្រីនៅលក់អនឡាញដើម្បីឈ្មោះស្រីកាទាំងមិនដែលលើលឺដំណឹងមានផ្ទៃពោះពីមុនមកតែមិនអីគេខ្លះកូនតែមិនអីគេខ្លះកូនការពីពេលថ្មីថ្មីនេះមានការភ្ជាប់អើមិនស្ទើនោះទេក្រោយបៃធ្លីពលរដ្ឋមានមុខមាត់កូនស្រីពិតរបស់អ្នកលក់លេខល្បីឈ្មោះស្រីកាដែលមហាជនស្គាល់ច្បាស់ដោយថ្ងៃថាជាម្ចាស់ប្រេងគឺសំអាងដល់ល្បីឈ្មោះ វ៉ៃអឹមដបយូក្នុងនោះត្រូវបានគេដាក់ការសង្ស័យថានេះមិនដាច់ធ្លាប់លេខលឺដំណឹងមានផ្ទៃពោះពីមុនឡើយចុះហេតុអ្វីសុកសុកបៃធ្លីអ្នកនាងមានកូនទៅវិញតាមរយៈរូបភាពជាច្រើនសន្លឹករបស់ស្រីកាជាមួយកូនស្រីខ្ជូតមកគួរឲ្យស្រឡាញ់អាយុប្រហែល3ទៅ4ឆ្នាំប៉ុណ្ណោះគេសង្កេតឃើញថាពិតជាមានក្តីសុខខ្លាំងណាស់ជាមួយទឹកមុខរីករាយអមដោយស្នាមញញឹមស្រស់បំព្រងឃើញហើយពិតជាមានក្តីសុខខ្លាំងណាស់ក្រៅពីប
កមកបកស្រាយឲ្យកាន់តែច្បាស់ក្នុងពេលខាងមុខឆាប់ឆាប់នេះផងទៅចូល Hello សិមីអើយមកគេជិះហប់គេដើរផ្សារហប់គេទាំងអស់គ្នាអើយមកក្បាលគេបាច់យោអូយអស់កម្លាំងម្ល៉េះអូយអស់ម្ល៉ាអស់កូនលាធ្វើធ្វើពីដាក់ភូមិមួយកូនតែសិនទៅកូនណាលឿនលឿនតែមួយចាំតែមួយតែមួយណាជាមកឆ្លងសង្ហើយពីសារព័ត៌មានដំណឹង news